ជំរាបសួរមួយទៀតឥឡូវយើងធ្វើការថែទាំដាក់ទឹកហ្នឹងលោកអ្នកនាងដឹងហើយបងប្អូនជាកសិករយើងក៏ដឹងដែរ បាទបាទ បន្តមកទៀតតើយើងត្រូវធ្វើអីទៀតព្រោះកាក់យើងចេះតែធំតិចតិចណា ហ្នឹងតែពេលអញ្ចឹងគេគ្រាន់តែថែទាំមើលស្លឹកវាបើថាមានរៀងសត្វអីចូលអញ្ចឹងទៅយើងបាញ់ថ្នាំប្រហើប្រហើទៅ អូបើមានសត្វចូលយើងបាញ់ថ្នាំប្រហើ ច្រើនសត្វសស ចៃ បាទចៃសហ្នឹងយើងបាញ់ប្រហើទៅវាអស់ អញ្ចឹងណា បាទ អូ តែប៉ុណ្្នឹងតា អត់មានធ្វើអីក្រៅពី ហ្នឹងអត់មានក្រៅពីហ្នឹងទៀតទេហើយនឹងការពារស្មៅ បាទនិយាយរឿងស្មៅលោកអ្នកនេះខ្ញុំសឹងតែមិនហ៊ានសួរមូលហេតុអីបានខ្ញុំហ៊ានសួរដល់ហេតុថាមកដល់នឹងឃើញវាស្អាតពេកទៅហើយហើយបើស្អាតយ៉ាងនេះបញ្ជាក់ថាបងប្អូនវិជាកសិករយើងលោកអ្នកអាសាព្យាយាមឲ្យធ្វើមិនឲ្យមានស្មៅទេមូលហេតុអីបានជាយើងត្រូវថែទាំស្អាតយ៉ាងហ្នឹងមិនឲ្យមានស្មៅ ដុះស្មៅច្រើនវាអាចស្រូបអាជីជាតិពីដីមកច្រើននោះចឹងយើងថែស្មៅបន្តិច អាហ្នឹងចំណុចមួយ បាទ ចំណុច2កាលណាមានស្មៅ មានស្មៅវាអាចបោកមួយមកកាក់ទៀត អូ បាទពេលយើងមកកាក់យើងនៅតូច ចា បាទសមដើម អញ្ចឹងចំណុច3 ទី3ជំរកសត្វល្អិត ជំរកសត្វល្អិត សត្វល្អិតនៅច្រើនអញ្ចឹងណាបើមានស្មៅច្រើន ចាដូច្នេះមាន3ចំណុចណា បាទ ឥឡូវនៅពេលដែលយើងដាំហ្នឹងបានន័យថាវាចេះតែធំលូតលាស់ហើយអញ្ចឹងដល់ពេលដល់កាលណាមានសត្វល្អិតមានអីយើងត្រូវធ្វើការបាញ់ថ្នាំអញ្ចឹងដែរ បាទបាទបាញ់ប្រហើប្រហើវាទៅឲ្យវារត់ចេញ ចាហើយដល់ពេលបាញ់លោកយូអានេះយើងដាំយើងមិនមែនយកផ្លែណាយើងយកស្លឹក យកស្លឹក ចាអញ្ចឹងយើងមិនត្រូវយកស្លឹកហ្នឹងទៅញ៉ាំ បាទប៉ុន្តែយើងបាញ់រយៈពេលមួយអាទិត្យបានជាងបេះមួយអាទិត្យជាងអីអត់អីទេ អូយលោកអ្នកនាងនេះបានចំជាបងប្អូនប្រជាកសិករយើងមានការយល់ដឹងខ្ពង់ខ្ពស់មែននេះខ្ញុំធ្លាប់បានស្ដាប់ក្រសួងកសិកម្មលោកបានចុះមកផ្សព្វផ្សាយណា បាទ លោកថាបងប្អូនប្រជាកសិករនៅពេលដែលបាញ់ថ្នាំអីក៏ដោយត្រូវទុករយៈពេលឲ្យយូរដើម្បីឲ្យថ្នាំនឹងវាសាប បាទបាទ តែតមកជួបលោកយូលោកយូច្បាស់ត្មងនេះបានហៅថាកសិករដ៏ល្អព្រោះយើងមិនញ៉ាំតែម្នាក់យើងទេ បាទបាទត្រូវ យើងញ៉ាំទាំងអស់គ្នាហើយបើគេសុក បាទ យើងក៏បានសុកដែរចាសុកដូចគ្នាហ្នឹងហើយអញ្ចឹងក្រៅពីសត្វល្អិតមិនមានអីទៀតទេណា ដូចជាអត់ឃើញមានអីទៀតដែរមែន អត់ យើងការពារតែសត្វល្អិតហ្នឹងហ្មងសត្វអាហ្នឹងដែលហៅស្អីទេសត្វមមាចសស ចៃហ្នឹង បាទចៃហៅចៃហ្នឹង ក៏បានដែរចាហ្នឹងហើយអឺឥឡូវនេះខ្ញុំឃើញថាដើមដើមរបស់លោកយូដើមអីដើមម្កាក់អីដើមរបស់លោកយូបើយើងដាំដើមម្កាក់បានអី មិនបានម្កាក់ ខ្ញុំនឹងអាក្រក់អាក្រៃតាមពិតខ្ញុំប្រងខុសមិញហ្នឹងអញ្ចឹងខ្ញុំកែសម្រួលឲ្យខ្ញុំត្រូវវិញខ្ញុំខូចអញ្ចឹងលោកយូចូលចិត្តអត់ឬខូចចឹង បាទអត់ទេអត់អីទេ តែខ្ញុំមិញអត់ខូចដែរ អត់ទេ បើខ្ញុំសួរថាដាំម្កាក់មកបានតបែកទៅខុសណោះ បាទដាំម្កាក់បានលុយក៏បាន បកែរៀមច្បងសុំគោរពបកែមែនដាំម្កាក់បានបានលុយចាតែលុយហ្នឹងមិនមែនចំនួនម្កាក់ទេ មិនម្កាក់ រាប់លានហ្មងលុយហ្នឹងរាប់លានហ្មងណាឥឡូវចេះយើងដាំប្រហែលខែដែលយើងប្រមូលផល ហ្នឹងរយៈពេល3ខែណាគ្រូ 3ខែបានផលហើយ បាទ3ខែចាប់ដើមបេះ លឿនលឿនអញ្ចឹងបានលោកយូដាំម្កាក់ណាថាលោកយូមិនដឹង3ខែបានផលមិនលេងសើចណាអូហូចចុះយើងចាប់ដើមបេះយើងធ្វើមិនតោះឥឡូវយើងយើងបេះតោះបេះ បេះបេះប្រលេះវាដូចថាមកក្នុងមួយដើមហ្នឹងបេះ3 4សន្លឹកអញ្ចឹងទៅ មួយដើមយកតែ4សន្លឹកឯង បាទកុំឲ្យវាអន់អញ្ចឹងអាណៃណាមានខ្នែងយើងអត់បេះទេ អញ្ចឹង យើងបេះតាអាក្រមក្រមចេះវាយើងជូរ អូចាចា បាទ ខាងខាងខាងខ្ញុំនេះលោកយូមានទេខាងខ្ញុំនេះ នេះមាននេះនេះបេះបាន អូខាងនេះបេះបានបងអូនកាមេរ៉ាគេថាគេថានៅខាងក្រោយពយូអើយខ្ញុំថតមិនឃើញ នេះបេះចឹង បេះបាន តែនេះបេះបាន ចា ចឹងទៅបេះដូចថាអញ្ចឹងយើងមានខ្នែងច្រើនបេះតែ3អញ្ចឹងទៅ ចាមកខ្ញុំសុំខ្ញុំសុំខ្ញុំអ្នកកាន់មានខ្នែងបេះ3ចឹង បាទ ហើយហើយស្លឹកម្កាយើងបេះអាចាស់ចាស់ចឹងអី ចាស់ចឹងបានជូរជាង អាហ្នឹងបាញ់ឆ្នាំយូរនៅ យូរហ្នឹង ខ្ញុំភ្លក់បានហ្នឹងឯង បាទថាបានតាអីណាគ្រូបានតា បានបានបាន មួយអាទិត្យលើស លើសមួយអាទិត្យ អាហ្នឹងវាមិនមែនជាចាស់ពេកទេ អូយពយូជូរណាស់ ជូរហ្នឹងបានស្លមជូរត្រូវហើយ ឥឡូវឥឡូវទៅខាងណាទេពយូទៅខាងក្រោយ ហ្នឹងហើយនេះចេះបេះឲ្យមើលហ្នឹងតែបេះដូចតែខ្ញុំថាអញ្ចឹងតែណាមានចេញខ្នែងត្រួយក៏អត់បេះកុំឲ្យវាអន់ខ្នែងវា ចឹង បាទចឹងទៅបេះចឹងមួយមក ក្នុងមួយដើមគឺយើងបេះតែ3ទៅ4សន្លឹកទេ កុំឲ្យវាអន់ កុំឲ្យវាអន់ បាទ ទោះជាយើងឃើញអាសន្លឹកតែត្រូវបេះក៏ដោយ បាទបាទបេះប៉ុណ្្នឹងសិនទៅយើងបេះចឹងយើងបេះបដិញជាប់រហូតហ្មង ព្រោះអ្នកណាដែលប្រាប់លោកយូថាបេះច្រើនអន់ អត់ថងខ្ញុំគិតខ្លួនឯង បកែម៉េចខ្ញុំឈឿលើលោកយូបកែហ្មងចាឥឡូវយើងមើលដើមមួយទៀតដើមនេះដើមនេះដើមនេះចាហេពយុដើមនេះឃើញខ្នែងច្រើនណា បាទបាទ អាហ្នឹងបេះបានអត់ អាហ្នឹងបេះបានណាគ្រូបេះយកតាកន្លែងណាអត់មានខ្នែងដើមនេះដូចធៀងចេះអី អូឈប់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 ខ្ញុំសុំមើលតិចសិនព្រោះដើម្បីអីនៅពេលដែលយើងចាប់កិច្ចសម្ភារទៅខ្ញុំដើរប្រមូលផលមួយលោកយូហ្នឹងហើយអញ្ចឹងកុំឲ្យខុសខូចដើមណា បាទបាទ ចាអឺមកដល់ដើមនេះយើងឃើញមានចៃសសមែនទេ អាហ្នឹងមែនអាហ្នឹងវាដើមវាអញ្ចឹងហ្មងមិនមែនចៃទេហ្នឹងដើមវាល្អវាចេញដូចជាម្សៅវាចឹងហ្នឹង ចឹងហ៎ បាទមិនមែនចៃទេហ្នឹង អូខ្ញុំមើលទៅសំខាន់ថាចៃមើលសុំស្ទាបតិចមើល បាទមិនមែនចៃទេហ្នឹង អូបើខ្ញុំមិនដឹងស្រាប់តែមានអីឃើញអាហ្នឹងទៅរកអីមកបាញ់ហ្នឹង មែនទេហ្នឹងដើមវា ចាអញ្ចឹងឥឡូវដើមនេះយើងយក3 4សន្លឹកដែរណា បាទ3សន្លឹកយើងទៅ4 3សន្លឹកតែខ្ញុំពិនិត្យទៅឃើញឃើញអានេះមានខ្នែងលោកយូអានេះខ្នែង បាទហ្នឹងខ្នែងគេអត់បេះទេ អាក្រុមនេះតាមពិតស្លឹកនេះត្រូវបេះបានមែនទេ អត់អត់បេះអាហ្នឹងមានខ្នែងអញ្ចឹងគេទុកបេះតែអត់ចេះ ចាក៏ប៉ុន្តែនេះខ្ញុំចង់និយាយចេះលោកយូចង់មានន័យថាស្លឹកនេះប្រសិនបើនេះគេត្រូវបេះហើយវាចំណាស់ល្មមមែនទេ បាទតែតែមានខ្នែងគេអត់បេះវិញ អត់បេះទេកាលណាមានខ្នែងអញ្ចឹងចាំចង់ជំរាបកន្លែងហ្នឹងទោះបីថាស្លឹកហ្នឹងត្រូវបេះបានក៏យើងមិនបេះដែរ បាទបាទ ចាអញ្ចឹងយើងអាចបេះនៅខាងលើនេះ ខាងលើវិញ ចាពុជបេះយើងចេះហ្មងហ៎ បាទកាច់ទេកាច់កាច់ចុះក្រោមមកបាទ អាយ៉ាស្រួយតាបានមួយ នេះក៏ត្រូវកែ ខាងខាងនេះមួយទៀតដែរ បាទបាទ អូតឹមគ្នាអញ្ចឹងអត់អី អត់អីអត់អី អូអញ្ចឹងខ្ញុំបេះមួយទៀតណា បាទបាទបេះមួយទៀតទេ អូយថ្ងៃនេះអរគុណណាស់ដែលបដៅឲ្យខ្ញុំបេះបានពីរឥឡូវណា នេះនេះក៏អាចគេបេះបានដែរ នេះខ្នែង មានបាទបាទ ចង់វាមិនឆ្លាស់នេះអស់ហើយ ឆ្លាស់អត់អីទេ យ៉ាអូលោកយូឃើញខ្នែងដែរនេះ នឹងខ្នែងអើខ្នែងបាច់បេះទេយ៉ាងណា អើយកូនសិស្សចេះអត់ សិនក ូនសិស្សនឹងបកែហ៎ បាទ អញ្ចឹងក្នុងដើមនេះយើងយកពីរ យកតែពីរសិនទៅបានអញ្ចឹង ចាអញ្ចឹងលោកអ្នកនាងត្រូវចងចាំបងបងវិជាកសិករដាំម្កាក់ណាកាលណាមានខ្នែងអញ្ចឹងកុំបេះណោះចាតែកាលណាបេះវា វាអន់ដល់ខ្នែងហ្នឹងហ្មងចាហើយណាមួយខ្នាស្លឹកហ្នឹងវាអាចជួយទ្រខ្នែងខ្ចីហ្នឹង ណាអញ្ចឹងយើងទុកវាឲ្យចាស់អញ្ចឹងទៅ បាទបាទ ចាខ្នែងនេះយូរទៀតវាទៅជាដើមចាស់ទៀតណា បាទបាទវាចេញមកមេកាធាវិញ អញ្ចឹងណាប៉ុន្តែខ្ញុំឃើញខ្ញុំឃើញដើមម្កាក់លោកយូមានដើមខ្លះធំដើមខ្លះតូចចាខ្លះធំវាឡើងធ្លុះហ្មង ហ្នឹងវាល្អអាណាខ្លះវាអត់សូវល្អដូចដោយដើមមិន ដោយដើមហ្នឹងមិនមែនមូលហេតុដោយសារតែយើងដាក់ទឹកដាក់ជីអត់ត្រូវទេ ដាក់ដូចគ្នាមិនដើមខ្លះវាដោយដើមយ៉ាងដែរ យើងរកចំណុចអត់ទាន់ឃើញ អត់ឃើញមានតក់មាននាល ចឹងចាហើយបន្លាយនេះទៀតនេះរងអាខ្លះឡើងខ្ពស់ហ្មងខ្លះរៀងទាប រៀងទាបហ្នឹងដោយសារផ្គុំពេលផ្គុំវាអត់ស្មើគ្នា អាហ្នឹងបងប្អូនកម្មករយើងគាត់ធ្វើមិននេះណា បាទផ្គុំអត្រាហ្នឹង អូអត្រា បាទផ្គុំអត្រាតាចឹងវាមិនជាស្មើគ្នាហ្មង តែលោកយូចង់បានអាខ្ពស់ឬអាទាប ចង់បានខ្ពស់ល្អជាង ចឹង យើងដាក់ទឹកចាំហ្នឹងវាបានច្រើន ហ្នឹងហើយលោកអ្នកនាងមើលនាងខ្ញុំឈរឡើងនេះហ្មងនេះឡើងចង់ឡើងលុបទៅហ្មងអូតែតែឥឡូវដើមនេះអាចបានអត់ បាទបេះបានបាទអ្នកគ្រូបាទ ចាឥឡូវដើមនេះមួយទៀតណាចាចាំមើលចាំមើលដើមនេះបេះបានប៉ុន្មានស្លឹក អាហ្នឹងបេះបានដល់ទៅ4ស្លឹកណាគ្រូ 4ណា នេះមួយមួយនេះបានអានេះមានមានខ្នែង មានខ្នែង បាន3 ចាហើយអញ្ចឹងលោកយូនៅពេលដែលប្រមូលផលដាច់ខាតតឲ្យបងប្អូនយើងគាត់យល់ដឹងឲ្យបានប្រមូលបាន បាទបាទ ជាទូទៅលោកយូប្រមូលប៉ុន្មានអ្នក ខ្ញុំបេះតែម្នាក់ឯង បេះម្នាក់ឯង បាទ អូយអាសាមែន បេះមួយថ្ងៃ8រោងអីហ្នឹងមួយងាកបេះងាកងាក បេះល្ងាចដល់គេប្រមូលផលល្ងាច ហ្នឹងបេះបេះវិល វិលជុំ បាទ អញ្ចឹងឥឡូវហ្នឹងលោកយូប្រមូលផលចឹងណាហើយជួយជូនលោកអ្នកបដាបដាតោះមេឃមួយណាខ្លះណោះ បេះមេឃអត់មានខ្នែងអញ្ចឹង ចាមួយចាបន្តទៀត2 នេះមួយទៀត 3 3អូយកតែ3បានណា បាទ3បាន លោកយូចូលចិត្តបេះ3 3អូនិយាយរឿង3អញ្ចឹងលោកយូមានធ្លាប់បានមើលកម្មវិធីកសិកម្មយើងអត់ ធ្លាប់មើលច្រើនដែរតាតាំងពីបដោះស្វាយបដោះស្អី ធ្លាប់មើលច្រើនហើយមានដែរសម័យឃើញថានាងខ្ញុំនឹងមកជួបលោកយូអត់ អត់ផង អត់ដែរគិតបានទេ ទៅព្រឹកមិញហ្នឹងព្រឹកមិញខ្ញុំបើកមើលទៅឃើញនៅសភាសំពៅហ្នឹងទូទស្សន៍បាយ័នហ្នឹង ចា ស្រាប់រៀងព្រលឹមឡើងមក ឃើញហ្មងភ្ញាក់ផ្អើលហ្មង ភ្ញាក់ផ្អើលមិនសុំណាមកឃើញមកទៅជាដល់ចកា ចាហើយពេលមកអញ្ចឹងជួបអញ្ចឹងសប្បាយចិត្តអត់ណា សប្បាយចិត្តដែរតាប៉ិនខ្វះក្អៀនទេ អូសប្បាយចិត្តតែរៀងអៀនតិចខ្ញុំជឿទេខ្ញុំជឿទេតែតាមពិតថាចេះខ្ញុំចង់ចូលរួមចែកម្លែកដល់បងប្អូនវិជាកសិករយើងមែនអត់ បាទមានអីឲ្យកសិករចង់ដាំអាចមក សិក្សាបាន បាទសិក្សាបាន ចាប៉ុន្តែលោកយូខ្ញុំចង់និយាយថាចេះបើបានមើលខំដែលខ្ញុំសម្ភារអំពៅហើយខ្ញុំមិនធ្លាប់និយាយថាខ្ញុំធ្វើអីច្រើនតែបានតែ3 3 សូម្បីតែក្នុងក្រុមគ្រួសារខ្ញុំក៏មានគ្នា3នាក់ដែរនាងខ្ញុំនិងគ្រួសារខ្ញុំព្រមទាំងកូនស្រាប់ដល់ឥឡូវមកដល់ពយូពយូបេះស្លឹកមកកាក់បេះតែ3បានណាម្ដងបេះតែ3បានខ្ញុំចង់មានន័យអញ្ចឹងណាបាទខ្ញុំរំលឹកហ្នឹងណាអញ្ចឹងម្ដងហ្នឹងយកតែ3ណាបាទបាទ3យកបានណាចាមើលដល់អាដើមណា4មើលមកអាក្រោយខ្នងបាន4អត់បាទនេះបាទបានណណណនេះបានវាអត់ទៅមានខ្នែងច្រើនយើងអាចបេះបានចុះអ្នកដាំចង់បានខ្នែងច្រើនឬចង់បានអត់ខ្នែងវាអត់ទេដល់ដំណាក់កាលហ្នឹងវាអាចចេញខ្នែងចឹងហ្មងអញ្ចឹងបាទអញ្ចឹងយើងបេះយកតែអត់នេះមានចេញខ្នែងយើងបេះតែអត់មានខ្នែងទៅអញ្ចឹងណាបាទហាមិនបាន1 1 2 នឹងអាចបេះខាងក្រោមនេះបានដែរ3នេះនេះមួយទៀតណាអានេះបាននេះខ្ញុំខ្ញុំបាទបាទ 4ចាអូយបាន4ហើយប៉ុន្តែអាចបានមួយបាច់នៅមួយបាច់ធំវាមានចង់50តងអីមួយបាច់ធំបាទមួយបាច់វាហ្នឹងហ្នឹងគេដាក់ចងមួយបាច់មាន5 6ដើរតងអញ្ចឹងទៅអញ្ចឹងដល់នេះដាក់10បាច់ចងមួយដុំ10បាច់ចងមួយដុំហើយបានប៉ុន្មានលុយបានតែ3000ជាងហ្នឹងនេះ3000ជាងហ្នឹងមិនតិចទេមកកាក់ឡើង1គីឡូអូអុយលោកអ្នកនាងអើយច្រើនណាស់ច្រើនណាស់ហ្នឹងហើយអញ្ចឹងឥឡូវចេះតែហីយើងបង្ហាញជូនលោកអ្នកបានមិនថាគេនេះបាទគិតចង់ទៅអង្គុយមុខតិចទេបាទបាទគ្រូមានអីថ្ងៃកាន់តែត្រជាក់មែនតើត្រជាក់ឡើងចាំងភ្នែកបាទចានិយាយលេងលោកអ្នកនាងតាមពិតទៅក្តៅកម្ដៅព្រះអាទិត្យកំពុងតែក្តៅខ្លាំងណាក៏ប៉ុន្តែមូលហេតុដោយសារតែអញ្ចេះលោកយូហត់នឿយដាក់ទឹកមកកាក់ផងអីផងមួយថ្ងៃទៅហើយហើយការដាំមកកាក់នេះប្រសិនបើយើងមកការថែទាំទៅគឺថាបានល្អដោយលោកយូអញ្ចឹងអញ្ចឹងឥឡូវយើងគិតទៅអង្គុយនោះដើម្បីបិទកម្មវិធីតិចបាទបាទបាទអ្នកគ្រូបាទអញ្ជើញបាទអញ្ជើញអ្នកគ្រូចាចាអញ្ជើញតាចាអញ្ចឹងសូមលោកអ្នកនាងតាមដានទស្សនាបន្តយើងទៅអង្គុយខាងមុខយើងអង្គុយក្រោមនេះអង្គុយខ្ញុំអង្គុយក្រោមខែអង្គុយលើខែក្រោមក្រោមដើមក្រោមដើមតបាយអញ្ចឹងហ៎តបាយចាក្រោមដើមតបាយតែតបាយវាមិនចេះធ្លាក់ផ្លែផ្លែផ្ដាស់ហ្នឹងមែនទេបាទអត់ទេធ្លាក់ខ្លះដែរវាធ្លាក់ទុំទុំព្រោះមិញខ្ញុំឃើញស្វាយដុកមកតែធ្លាក់ស្វាយមិនអីកុំឲ្យធ្លាក់ខ្វិតបាទបាទចាអញ្ចឹងយើងអង្គុយនឹងសិនតែចាឥឡូវហ្នឹងលើលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីនេះខ្ញុំបានកន្លែងអង្គុយស្រួលបួលហើយហើយដំបូងលោកអ្នកនាងលោកយូប្រហែលជាខកខ្លួនតិចហីខកខ្លួនដោយសារមិនដំបូងថាលោកយូយើងនិយាយគ្នាតែដាំកាក់តិចណាមានអីតែតិចមានអីស្រាប់តែឥឡូវមានណាចប់ហើយហ្នឹងឆ្លៀតនាំមកអង្គុយនៅនេះទៀតតាមពិតលោកយូដឹងមិនហ៎ដោយសារតែឃើញតបាយទៀតចាហួចតបៃនឹងសកៀលច្រើនណាបាទចាអាហ្នឹងពេលហើយជ្រលក់អំបិលម្ទេសបានអត់បានដែរអ្នកគ្រូបាទព្រោះចុះស្វាយជ្រលក់អំបិលម្ទេសបានអត់បានចាព្រោះចុះស្លឹកមកកាក់ជ្រលក់អំបិលម្ទេសបានអត់អត់ទេនឹងបាទសមជូរគ្រឿងព្រោះយូរចាថាជ្រលក់ក៏បានដែរឲ្យតែចង់ជ្រលក់ចាមានជូរពេកហ្នឹងជូរពេកបាទតែអ្នកខ្លះគេយកស្លឹកមកកាក់ហ្នឹងទៅផ្ទាប់ទឹកគ្រឿងតាបាទនឹងទឹកគ្រឿងលោកយូរធ្លាប់អត់អត់ដើរផងចុះមិនថាបានចុះចុះបើនាងថាបានខ្ញុំថាបានអញ្ចឹងអីនឹងស្អីទេចង់និយាយថាចេះឥឡូវនេះយើងប្រមូលផលស្លឹកម្កាក់លោកអ្នកនាងបានឃើញហើយនិយាយទៅពីរបៀបបេះស្លឹកម្កាក់ដើម្បីកុំឲ្យម្កាក់យើងវាអន់ដើមណាបាទចាហើយបន្ទាប់ពីបេះបានហើយមកដល់ទីនេះចង់ជម្រាបជូនលោកអ្នកអំពីអីអំពីផលប្រយោជន៍របស់ស្លឹកម្កាក់វិញម្ដងមើលលោកយូគិតមើលម្កាក់គេយកធ្វើអីបានខ្លះស្លឹកវាកាក់យកបានស្លមជូរគ្រឿងជូរគ្រឿងហើយនឹងអីទៀតអីទៀតណាចុះមិញគេថាធ្វើលក់អូធ្វើលក់ហ៎លក់ទឹកគ្រឿងអញ្ចឹងចាលក់ទឹកគ្រឿងបានពីរមុខណាបានតែពីរមុខនឹងបានអីទៀតទេបានតែពីរមុខហ្នឹងបាទដល់ពេលយើងនិយាយអញ្ចឹងស្រាប់តែលោកអ្នកថាចេះលោកយូផ្លេចឯងមានមួយមុខទៀតមួយមុខទៀតចាំតាក់ទងគ្នាតាម Facebook អញ្ចឹងណាបាទអញ្ចឹងក៏អញ្ចឹងចាប៉ុន្តែចង់និយាយថាអញ្ចេះបើយើងនិយាយពីប្រភេទស្លឹកដែលយកទៅធ្វើមកជូរបានលោកយូស្គាល់ស្លឹកអីខ្លះមើលស្លឹកមានស្លឹកថ្នាំងស្លឹកថ្នាំងស្លឹកសណ្ដានស្លឹកអំពិលស្លឹកម្កាក់ហ្នឹងស្លឹកម្កាក់ដូចជាស្លឹកអីទៀតណាស្លឹកអីទៀតទេនេះស្លឹកអីទៀតណានឹងអត់ឃើញស្លឹកអីទៀតណាដោះក្នុងព្រៃហ៎ដូចអត់ដឹងណាស្លឹកអីបាទអូយកើតមុនខ្ញុំហីអត់ដឹងទៀតខ្ញុំលឺ producer ប្រាប់មិញស្លឹកអីណាគ្រូស្លឹកតមងអូតមងមែនស្គាល់ស្លឹកតមងអត់អត់ស្គាល់ផងដូចតែគ្នាណានិយាយទៅលោក producer គាត់ធ្លាប់នៅស្រែបាទចាគាត់ចូលចិត្តដើរបេះស្លឹកតមងបាទចឹងហើយដល់នាងខ្ញុំនិយាយចឹងថាណែកុំភ្លេចណាអ្នកស្រែគឺលោកប៉ាកែណាប៉ាកែមែនប្រសិនបើមិនមានអ្នកស្រែគួយគោរពទេយើងអត់មានអង្គញ៉ាំទេណាបាទត្រូវចាហើយដល់ហើយគាត់ដឹងថាមានស្លឹកតមងដល់ពេលគាត់ប្រាប់យើងអញ្ចឹងខ្ញុំនឹកឃើញស្លឹកមួយទៀត ស្លឹកល្ងៀងហ៎ អូល្ងៀងល្ងៀងខ្ញុំអត់ស្គាល់ដែរ ស្លឹកល្ងៀងស្គាល់ជួបានទេណា អត់ដឹងដែរអត់ស្គាល់ បានបានជឿសិនអើយនឹងស្អីទៅលោកយូហ្នឹងហើយចឹងក៏ចឹងតាចាអញ្ចឹងឥឡូវហ្នឹងដោយសារដោយហេតុថាពីការដាំដុះលោកយូបានជម្រាបជូនហើយ បាទ ហើយអ្វីដែលជាផលលំបាកចំពោះការដើមម្កាក់នេះតើចំណុចណាខ្លះទៅលោកយូយើងនិយាយពីផលលំបាករបស់វា ចំណុចវាចំណុចវាមានច្រើនដែរសំខាន់មានយើងអាសាមើលវាពេលវាចេញស្លឹកមកមានខ្មោខ្មោអាហ្នឹងចូលក្រា ខ្មោក្រា បាទហើយនឹងសត្វល្អិត ចា សំខាន់ជាងគេពីរ អា មុខ ហ្នឹងអាហ្នឹងផលលំបាករបស់វាណា បាទបាទ អូហើយដល់ផលងាយស្រួល ងាយស្រួលដូចជាមិនជាវាធម្មតាហ្នឹងដំណាំវាអត់មានដូចជាមានអីត្រូវ មានត្រូវឲ្យយើងបាក់ណា ណែឲ្យពិបាកហងឲ្យយើងអាសាថែទាំវា ចាងាយស្រួលនៅពេលដែលយើងប្រមូលផលបានលុយមែនទេតែយើងប្រមូលផលបានលុយគឺងាយស្រួលហ្មង ចាត្រូវហើយអញ្ចឹងយ៉ាងចេះដំណាំមួយចំនួនយើងដាំដាក់ចោលខ្លះបានមិនមែនថាចង់ថាដាក់ចោលរហូតទេយើងនិយាយថាយើងអាចដើរទៅចោលឲ្យបានខ្លះមែនទេ បាទ ហើយដំណាំខ្លះគឺมันអាចដាក់ចោលបានហ្មង បាទ មើលមើលដំណាំណាដែលយើងដាក់ចោលមិនបានណាបានន័យថាត្រូវតែមើលផឹកងាកផឹកងាកហ្មងណា ដំណាំដាក់ចោលបានដូចទៅតែដំណាំដូចជាស្វាយអីហ្នឹងហ្នឹងដាក់ចោលបានវាដំណាំបានទៅការដំណាំបន្លែអីហ្នឹងទៅតែយើងអាសាថែហ្មង ចា ឲ្យឈ្មោះដំណាំបន្លែដូចស្លឹកម្កាក់ហ្នឹងក៏អាសាថែដែរតែយើងប្រហែសចូលតាមមួយអាទិត្យជាងអីអត់បានមើលខ្មោត្រួយហ្មង ត្រូវ បាទ ចាហើយនាងខ្ញុំចងចាំពីខាងដើមថាអញ្ចេះលោកយូបានជួយជូនលោកអ្នកនាងហើយថាដាំដំណាំអ្វីក៏ដោយសំខាន់កត្តាពូជហើយនឹងការជីរណ្ដៅឲ្យបានធំ បាទបាទ បើដំណាំធំណា បាទ ហើយបើដំណាំតូចអាហ្នឹងវាមិនបញ្ហា នេះ ទេ អត់បញ្ហាទេនេះ ហឹមហើយឥឡូវនេះមកកាក់របស់យើងនេះចេះតែប្រមូលផលបន្តបន្ត បាទ ប្រសិនបើកន្លែងនេះទឹកមិនលិចឬមួយក៏អញ្ចេះនេះខ្ញុំគិតថាចេះយើងយើងដាំអញ្ចឹងហើយយើងយើងទុក4 10ដើម បាទ ទុកហ្នឹងដើម្បីបេះផ្លែញ៉ាំចំកាត់វាអូម៉ែនិយាយរឿងហ្នឹងណាលោកយកដាំហ្នឹងមិនទុកឲ្យវាលាស់រស់ដុះដុះទៅខ្ពស់ហ្មងមិន អាហ្នឹងតើតែតែមកត្រឹមលិចក្បាលហ្នឹងគ្រាវវាកុំឲ្យវាខ្ពស់ទៀតបាក់បេះ បាទយើងមកផលណា បាទបាទមកផលបើវាទុកឲ្យវាធំធំធំប៉ិនប៉ិនដើមស្វាយបានអីហ្នឹង យើងអាចបានផ្លែញ៉ាំ បាទបានផ្លែហ្នឹង ចាអញ្ចឹងមកនេះខ្ញុំថាបើមិននេះទេទុក4 5ដើមទៅគ្រាន់តែខ្ញុំមកបេះផ្លែញ៉ាំ បាទមានអី ហ្នឹងហើយទុកអាខាងមុខក៏យើងជីកដីឲ្យខ្ពស់តិចទៅ បាទ ហ្នឹងហើយមែនអត់មែនអត់ មែនតែមានអី មែនណាទុក បាទ 4 5ដើមទៅហ្នឹងហើយ ទុកទៅបានផ្លែ បានផ្លែញ៉ាំហីចាអញ្ចឹងនិយាយថាមកកាក់បានខែបានឆ្នាំបានផលណាផ្លែ មកកាក់ផលអត់ខ្ញុំអត់ដើរដឹងដែរព្រោះ ទុកដាំលើកទី1ហ្នឹង បើប្រាប់តែលើកទី1នៅតែសួរ មែនទេខ្ញុំគិតថាចេះដោយសារតែពូយូដាំស្វាយផងអីអីផងហ៎ បាទ ដល់អញ្ចឹងឲ្យពូយូដឹងអញ្ចឹងណាដឹងថាអាដំណាំមកកាក់វាឲ្យប្រហាក់ប្រហែលនេះព្រោះនេះជាដំណាំធំហ្នឹងណា បាទដំណាំធំបើបើបើដំណាំធំបើដូចជាថាវាប្រហែលជាខ្ទង់2ខែអីក៏2ខែអី2ឆ្នាំ ឆ្នាំ 2ឆ្នាំជាងអី ចា2ឆ្នាំជាងអីណា បាទ ហ្នឹងគឺយើងអាចបានផ្លែណោះ បាទ ចាហើយអានេះបើយើងដាំប្រមូលផលតែ3 4ខែនោះយើងបានផលហើយ បាទ ចាងាយស្រួលពូជពូយូពូយូចេះបដោះមកកែ អត់ចេះហងទៅទិញពីគេមក ចាខ្ញុំដឹងហើយអាពូជហ្នឹងពូយូតែងហើយប៉ុន្តែអត់អត់ចេះបដោះទេណា អត់ចេះបដោះហង អូចាំមើលខ្ញុំជួយជួយលោកអ្នកនាងពីវិធីសាស្ត្រក្នុងការបដោះមកកាក់ចាំមើលប៉ុនប៉ុនបើនៅកម្មវិធីថ្ងៃហ្នឹងឯណា បាទ ចាថ្ងៃក្រោយ ហ្នឹងព្រែកហូរគេប៉ិនបដោះ ដឹងរឿងគេហ្មងដឹងតែស្វាយចេះអត់ស្វាយចា ស្ ស្វា វាយ យចេះបដោះហ៎ ស្វាយចេះបដោះខ្លះស្វាយ ចានៅសារមើលកម្មវិធីកសិកម្មហ្នឹងណា ហើយ កាលហ្នឹងមើលបងម៉ៅបដោះស្វាយមែនទេ បាទត្រូវហើយ ចាអញ្ចឹងគាត់ថាចែករំលែកនេះចំណេញណាដូចថ្ងៃហ្នឹងអញ្ចឹងពូយូបានចែករំលែកពីការដាំម្កាក់ដល់អញ្ចឹងនេះខ្ញុំដឹងហើយពូយូមិនត្រឹមតែចែករំលែកតែត្រឹមប៉ុណ្ណេះទេអ្នកភូមិយើងក៏ពូយូឲ្យចេះតាមដែរណោះ បាទ ចាកាលហ្នឹងឲ្យគាត់ដាំមួយដើមគាត់គិតប៉ុន្មានឈ្នួលដាំ អាមួយថ្ងៃ30000 អូគេគិតថ្ងៃហ្មង បាទគិតថ្ងៃ អូហើយដីយើងទំហំប៉ុណ្ណឹងយើងដាំប្រហែលអ្នកហើយ ដាំ មួយថ្ងៃមួយថ្ងៃប្រហែលអ្នកហើយមួយថ្ងៃហើយ 4នាក់4នាក់ចូលចិត្ត3ថ្ងៃជាង3ថ្ងៃកន្លះ4នាក់ អញ្ចឹងណា បាទ ចាហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងអរគុណច្រើនណាស់ពូពូយូត្រូវបំពេញការងារបន្ថែមទៀតយើងដាក់ទឹកមកកាក់ដាក់អីផង បា ណោះ ទបាទ និយាយទៅហូបមករាល់ថ្ងៃហ្មងឲ្យមកមើលរាល់ថ្ងៃហ្ម មក ង មើលរាល់ថ្ងៃណាគ្រូតាធ្វើប្រហែសក្រាវាចូលហ្មង ចឹង បាទឲ្យតាសាទៅអាសាដើរមើលត្រួយវាហ្នឹង អូសំខាន់មើលត្រួយ បា ណោះ ទ ចានេះគឺជាចំណុចសំខាន់ណា បាទ ហើយហើយមួយវិញទៀតការដាំដុះអ្វីក៏ដោយប្រសិនបើយើងមិនយកចិត្តទុកដាក់ទោះជាអាដំណាំហ្នឹងវាងាយដុះក៏ដោយក៏វាមិនឲ្យផលយើងជាទីគាប់ចិត្តដែរណា បាទបាទណាគ្រូសំខាន់ការថែទាំហ្នឹងឯង ចាអញ្ចឹងឥឡូវយើងគិតថាប៉ុណ្្នឹងបានណាណោះ បាទបាទ ចាអញ្ចឹងយើងធ្វើការងារបន្តទៀតទៅពូដាក់ទឹកដាក់អីទៅហើយនឹងខ្ញុំត្រូវតែឡើងទៅបេះលឺលឺតបេះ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 អីគេណា បេះតបាយ ចាអាហ្នឹងអាហ្នឹងប្រកាសណាដាំតបាយបានបានតបាយហើយចាដល់ដាំម្កាក់បានបានលុយមិនចាំខ្ញុំដល់ដាំម្កាក់បានលុយបានហ្នឹងហ្នឹងអញ្ចឹងឥឡូវហ្នឹងលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីប្រសិនបើលោកអ្នកនាងចង់ដឹងពីបទពិសោធន៍នៅក្នុងការដាំដើមម្កាក់ដើម្បីយកស្លឹកអាចអញ្ជើញមកភូមិកោះប្រាក់ណាពូយូណាចាមកជួបជាមួយនឹងពូយូមកពូយូអាចជម្រាបជូនអត់លាក់ឯណោះ បាទអត់លាក់ ចាព្រោះពូយូចង់ឲ្យបងប្អូនយើងបានដែរណា បាទបាទ ហ្នឹងហើយហើយបើនិយាយពីស្លឹកម្កាក់ហ្នឹងទីផ្សារក៏កំពុងតែតម្រូវការដែរណាចាអញ្ចឹងឥឡូវនេះលោកលោកស្រីញ៉ាសូមលោកអ្នកនាងតាមដានទស្សនាបន្តទៀតទិដ្ឋភាពចំការម្កាក់របស់ពូយូដែលស្ថិតនៅក្នុងភូមិកោះប្រាក់នេះចាអញ្ចឹងសូមលោកអ្នកនាងតាមដានទស្សនាជាបន្តបន្ទាប់ដោយតទៅសូមអញ្ជើញចាតោះពូយូយើងទៅធ្វើការទៀតតោះតោះចាតោះតោះ លក្ខណៈទូទៅរបស់រុក្ខជាតិម្កាក់និងអត្ថប្រយោជន៍ម្កាក់គឺជាឈ្មោះឈើមួយប្រភេទងាយដាំដុះនិងឆាំហុចផលវាមានដើមកំណើតមកពីមេឡានេស៊ីឆ្លងកាត់ប៉ូលីនេស៊ីហើយត្រូវបានគេនាំចូលទៅដាំដុះនៅក្នុងតំបន់ត្រូពិកនៃពិភពលោកពិសេសនៅតំបន់អាស៊ីអាគ្នេយ៍រុក្ខជាតិម្កាក់នេះស្ថិតក្នុងអំបូរស្ពនឌៀនៃគ្រួសារអាណាកាឌីអាសេអាដែលមានឈ្មោះវិទ្យាសាស្ត្រថា Spondia dulcilin និងត្រូវបានគេស្គាល់ឈ្មោះជាភាសាអង់គ្លេសដូចជា Ambarella ជូនផ្លាំឬក៏ហុកផ្លាំជាដើមនៅកម្ពុជាយើងគេនិយមប្រើម្កាក់ទាំងផ្លែទាំងស្លឹកចំពោះស្លឹកម្កាក់គេយកមកបរិភោគជាល្បោយជាអន្លក់ឬយកមកស្លម្ជូរជាដើមរីឯផ្លែម្កាក់គេច្រើនបរិភោគស្រស់ៗឬយកមកញ៉ាំត្រីឆ្អើរឬក៏ធ្វើជាម្កាក់ជ្រក់បានយ៉ាងឆ្ងាញ់ពិសាក្រៅពីនេះម្កាក់នៅមានគុណប្រយោជន៍ជាច្រើនដល់សុខភាពរាងកាយមនុស្សយើងដោយហេតុថាក្នុងផ្លែនិងស្លឹករបស់ម្កាក់សម្បូរទៅដោយកាកសរសៃកាល់ស្យូមជាតិដែកប្រូតេអ៊ីនជាតិខ្លាញ់ស្ករបេតាខារ៉ូទីនវីតាមីន A វីតាមីន B2 វីតាមីន B3 និងវីតាមីន C ជាដើមដូច្នេះផ្លែនិងស្លឹកម្កាក់ក្រៅពីអាចយកទៅទទួលទានស្រស់និងធ្វើជាគ្រឿងផ្សំក្នុងម្ហូបអាហារបានច្រើនមុខហើយវានៅអាចធ្វើជាអាហារសម្រន់បានមួយគ្រាផងដែរលើសពីនេះវាជួយបង្កើនថាមពលដល់រាងកាយជួយរំលាយជាតិខ្លាញ់នៅក្នុងសរសៃឈាមធ្វើឲ្យមិនស្ទះសរសៃឈាមកាត់បន្ថយកូលេស្តេរ៉ុលក្នុងរាងកាយជួយការពារការកើតជំងឺបេះដូងជួយការពារជំងឺពុកឆ្អឹងកែរោគឈាមចេញតាមជើងធ្មេញជួយបំប៉នខួរក្បាលឲ្យរឹងមាំជួយឲ្យស្បែកភ្លឺស្រស់ថ្លាអាចបង្ការភាពចាស់មុនអាយុជួយឲ្យសក់ស្អាតមានសុខភាពល្អនិងជួយព្យាបាលមុខរបួសបានថែមទៀតផងធម្មជាតិឲ្យកុំឡើយព្រួយខ្ញុំនឹងលើកស្ទួយជួយអ្នកបានរួមអង្គភិរៈបរិស្ថានអង្គភិវត្តបានស្រង់បវរកសាងបានធនធានមនុស្សស្មោះនឹងធម្មជាតិការពារទ្វេទៀតបានល្អសម្រាប់កម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ថ្ងៃនេះលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងបានទស្សនាស្ដីពីការដាំរុក្ខជាតិម្កាក់របស់អ្នកភូមិកោះប្រាក់ដើម្បីបេះប្រមូលយកផលស្លឹកលក់ទៅកាន់ទីផ្សារចំពោះការដាំដំណាំម្កាក់នេះបើទោះបីថាអ្នកភូមិកោះប្រាក់មិនធ្លាប់ធ្វើការដាំដុះជាចំការបែបនេះយ៉ាងណាក្តីក៏ប៉ុន្តែសម្រាប់ការដាំជាលើកដំបូងរបស់កសិករខុនយូហាក់ដូចជាទទួលបានផលគួរឲ្យកត់សម្គាល់ដោយហេតុថាបើទោះបីគាត់មិនធ្លាប់បានដាំដំណាំម្កាក់នេះក៏ពិតមែនតែគាត់ធ្លាប់ធ្វើចំការច្បារដំណាំជាយូរមកហើយម្ល៉េះហើយបទពិសោធន៍ដែលគាត់មានអាចយកមកអនុវត្តលើការដាំដំណាំម្កាក់នេះបានដូច្នេះហើយ ទើបដើមម្កាក់ដែលកសិករខុនយូបានដាំមានការដុះលូតលាស់បានល្អហើយចំណុចសំខាន់ដែលគាត់បានចែករំលែកក្នុងពេលនេះគឺការប្រមូលផលយើងត្រូវធ្វើការប្រមូលផលដោយប្រុងប្រយ័ត្នលោកខុនយូបានបញ្ជាក់ថាបើមែកណាមានខ្នែងដុះនៅជាប់កុំកាច់វាអីព្រោះវាអាចធ្វើឲ្យដើមរបស់ម្កាក់អន់បានដូច្នេះតាមរយៈកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ដែលបាននឹងកំពុងបង្ហាញជូននេះលោកអ្នកក៏ដូចជាបងប្អូនប្រជាកសិករយើងអាចកត់ចំណាំចំណុចសំខាន់ខ្លះៗតាមរយៈបងប្អូនប្រជាកសិករយើងបានចែករំលែកជូនទុកគ្រាន់ជាប្រយោជន៍ក្នុងការប្រកបរបរកសិកម្មឲ្យកាន់តែរីកចម្រើនឡើង ដាំអ្នកបាញ់ចឹងនៃលើកស្ទួយវិស័យតម្លៃទេសចរទ្វេទៀត។